ម្តេចតេជោហ៊ុនសែនថ្លែងថាកម្ពុជារក្សាបាននូវសន្តិភាពហើយបញ្ជាគ្រោះមហន្តរាយជាថ្មីសម្រាប់ពលរដ្ឋសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានកំពុងតែរំលឹកឡើងថាកម្ពុជារក្សាបាននូវសន្តិភាពឯករាជ្យនិងអធិបតេយ្យភាពរបស់ខ្លួនព្រមទាំងបញ្ជាបាននូវគ្រោះមហន្តរាយជាថ្មីសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលកំពុងតែចូលរួមយ៉ាងស្រស្រាក់ស្រស្រាំនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងកិច្ចការអភិវឌ្ឍប្រទេសជាតិសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍បែបនេះនៅក្នុងសារលិខិតមួយជូនជនរួមជាតិនៅក្នុងឱកាសចូលឆ្នាំថ្មីប្រពៃនៃជាតិខ្មែរឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562នៅពេលខាងមុខនេះសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាកម្ពុជារក្សាបាននូវសន្តិភាពឯករាជ្យនិងអធិបតេយ្យភាពរបស់ខ្លួនព្រមទាំងបញ្ជាបាននូវគ្រោះមហន្តរាយជាថ្មីសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលកំពុងតែចូលរួមយ៉ាងស្រស្រាក់ស្រស្រាំនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃនិងកិច្ចអភិវឌ្ឍប្រទេសជាតិប្រមុខរដ្ឋាភិបាលបានបន្ថែមទៀតថាដោយឈរលើមូលដ្ឋានដែលប្រទេសជាតិមានសន្តិសុខនិងសន្តិភាពពេញលេញនេះនៅក្នុងឆ្នាំ2017កន្លងទៅតាមការប៉ាន់ស្មានសេដ្ឋកិច្ចកម្ពុជាអាចសម្រេចបានកំណើនរហូតដល់ 6.7% កំណើនដ៏រឹងមាំនេះត្រូវបានឆ្លុះបញ្ចាំងតាមរយៈការរីកចម្រើននៃវិស័យឧស្សាហកម្មកម្មសាលសំណង់កសិកម្មនិងសេវាកម្មដូចជាទេសចរណ៍និងអចលនទ្រព្យជាដើមសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាកម្ពុជាពេលនេះកំពុងតែផ្លាស់ប្តូររចនាសម្ព័ន្ធសេដ្ឋកិច្ចពីប្រទេសដែលពឹងផ្អែកទៅលើវិស័យកសិកម្មទៅជាប្រទេសពឹងផ្អែកទៅលើវិស័យឧស្សាហកម្មនិងសេវាកម្មផងដែរឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ